ការឆោបបោកតាមអ៊ីនធឺណិតធ្វើឲ្យស្អុយឈ្មោះកម្ពុជានិងគំរាមសេដ្ឋកិច្ចប្រទេសកម្ពុជាដែលកំពុងអភិវឌ្ឍយ៉ាងឆាប់រហ័សជាមួយនឹងការរីកចម្រើនផ្នែក Digital បានប្រឈមមុខនឹងបញ្ហាបន្ទាន់ដែលគំរាមកំហែងដល់សង្គមនិងស្ថិរភាពសេដ្ឋកិច្ចនិងកេរ្តិ៍ឈ្មោះនៅលើឆាកអន្តរជាតិដែលប្រឡូកប្រឡាក់ដោយសកម្មភាពនៃការបោកប្រាស់តាមអ៊ីនធឺណិតការរីកសាយភាយនៃឧក្រិដ្ឋកម្មទាំងនេះជារឿយៗដំណើរការដោយក្រុមឧក្រិដ្ឋជនដែលបានរៀបចំដោយបរទេសដែលកំណត់គោលដៅដល់មនុស្សនៅបរទេសតែវាធ្វើឲ្យខូចមុខមាត់ប្រទេសដូចនេះការចាត់វិធានការគួរតែធ្វើដោយមើងម៉ាត់ដើម្បីទប់ស្កាត់សកម្មភាពទាំងនេះមកដល់ពេលនេះនៅការប្រយុទ្ធប្រឆាំងនឹងអំពើឧក្រិដ្ឋកម្មទាំងនេះមិនមែនកម្ពុជាឈរឬអង្គុយអបដៃមើលបញ្ហានោះទេគឺបានចាត់វិធានការជាបន្តបន្ទាប់ប៉ុន្តែវានៅតែមានហើយកម្ពុជានៅតែរងគ្រោះនឹងការចោទប្រកាន់ដែលទាមទារឲ្យកម្ពុជាយកចិត្តទុកដាក់បន្ថែមទៀតពាក់ព័ន្ធនឹងបញ្ហានេះលោកសសុខាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានលើកឡើងថ្មីៗនេះថាជនល្មើសនៃឧក្រិដ្ឋកម្មទាំងនេះកាន់តែកាច់សាហាវនិងខូខើទៅខូខើទៅតាមពេលវេលាដែលវាចាំបាច់អ្នកពាក់ព័ន្ធទាំងអស់ត្រូវតែបង្កើនកិច្ចខិតខំប្រឹងប្រែងក្នុងការទប់ស្កាត់អំពើឧក្រិដ្ឋកម្មទាំងនេះជាការពិតការលើកឡើងនេះពិតជាត្រឹមត្រូវពីព្រោះមកដល់ពេលនេះភាពងាយស្រួលដែលផ្ដល់ដោយបច្ចេកវិទ្យា Digital ទាក់ទងនឹងការផ្ទេរប្រាក់និងការទូទាត់ប្រាក់ក៏បានធ្វើឲ្យឧក្រិដ្ឋជនក៏ដូចជាអ្នកជួញដូរមនុស្សដែលពាក់ព័ន្ធនឹងការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតបានតែកំពុងធ្វើឲ្យក្រុមឧក្រិដ្ឋជនទាំងនោះបន្តសកម្មភាពបានយ៉ាងងាយស្រួលជាងមុនតាមរបាយការណ៍របស់ក្រសួងមហាផ្ទៃបានឲ្យដឹងថាក្នុងរយៈពេលមួយឆមាសដំបូងនៃក្នុងឆ្នាំ2024ឧក្រិដ្ឋកម្មនេះបានធ្វើឲ្យកម្ពុជាខាតបង់សេដ្ឋកិច្ចអស់ចិត្ត40លានដុល្លារហើយវាបន្តបង្កហានិភ័យខ្ពស់ដល់ការប៉ះពាល់សន្តិសុខសង្គមក៏ដូចជាមុខមាត់ប្រទេសដែលគួរឲ្យលើកកម្ពស់សកម្មភាពបន្ថែមទៀតការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតនៅក្នុងប្រទេសកម្ពុជាកាន់តែមានភាពស្មុគស្មាញចាប់ពីការក្លែងបន្លំការវិនិយោគនិងគម្រោងការក្លែងបន្លំរហូតដល់ការចម្រិតទារប្រាក់ប្រតិបត្តិការទាំងនេះជារឿយៗមិនសូវជាពាក់ព័ន្ធនឹងកម្ពុជាទេទាំងជនរងគ្រោះនិងអ្នកប្រព្រឹត្តហើយក៏មិនចំពោះអ្នកទេសចរដែរប៉ុន្តែបញ្ហានៅត្រង់ពួកគេបានយកកម្ពុជាធ្វើជាទីតាំងដែលវានាំឲ្យប្រឡូកប្រឡាក់នឹងកេរ្តិ៍ឈ្មោះរបស់ប្រទេសក្រុមសង្គមងងឹតទាំងនោះបានកំពុងប្រើប្រាស់កម្ពុជាជាទីតាំងដ៏សកម្មក្នុងការកេងប្រវ័ញ្ចប្រជាជនដែលងាយរងគ្រោះដូចជាយុវជនដែលគ្មានការងារធ្វើឬពលករចំណាក់ស្រុកដែលតាក់ទាញឲ្យពួកគេខ្លាចទៅជាអ្នកផ្សំកំណត់ដោយមិនដឹងខ្លួនសកម្មភាពទាំងនេះបានបណ្ដាលឲ្យមានការខាតបង់ផ្នែកហិរញ្ញវត្ថុសម្រាប់ជនរងគ្រោះនៅទូទាំងពិភពលោកនិងធ្វើឲ្យមានភាពតានតឹងផ្នែកការទូតជាមួយនឹងប្រទេសជិតខាងជាពិសេសនៅពេលដែលពលរដ្ឋបរទេសត្រូវបានកំណត់គោលដៅគេឈ្មោះរបស់ប្រទេសកម្ពុជាជាគោលដៅទេសចរនិងធុរកិច្ចកំពុងតែប្រឡូកប្រឡាក់ដោយសារបញ្ហានេះសកម្មភាពនៃអក្រិតកម្មទាំងនេះបាននាំឲ្យមានការផ្សាយព័ត៌មានអវិជ្ជមាននិងការរិះគន់ពីអន្តរជាតិជាច្រើនមកដល់កម្ពុជានៅពេលបច្ចុប្បន្នដូចនេះការដោះស្រាយបញ្ហានេះយ៉ាងសកម្មនឹងបង្ហាញពីការបដិញ្ញាចិត្តរបស់កម្ពុជាចំពោះការអនុវត្តច្បាប់និងកិច្ចសហប្រតិបត្តិការអន្តរជាតិបង្កើនភាពជឿជាក់របស់ខ្លួនលើឆាកអន្តរជាតិកុំលេងសើចឲ្យធ្វើប្រហែសអំពើឆោបបោកតាមអ៊ីនធឺណិតទាំងនេះបានកំពុងធ្វើឲ្យខូចនៅទំនុកចិត្តលើសេដ្ឋកិច្ច Digital ដែលកំពុងរីកចម្រើននៅកម្ពុជានៅពេលដែលពាណិជ្ជកម្មអេឡិចត្រូនិកនិងសេវាកម្មអ៊ីនធឺណិតរីកចម្រើនការធានានៅបរិយាកាស Digital ប្រកបដោយសុវត្ថិភាពគឺចាំបាច់ដើម្បីទាក់ទាញវិនិយោគិននិងលើកទឹកចិត្តដល់ទំនុកចិត្តអ្នកប្រើប្រាស់ប្រសិនបើការឆោបបោកនៅតែបន្តដោយមិនឈប់ឈរនោះវាអាចរារាំងដល់ការវិនិយោគក្នុងស្រុកនិងពីបរទេសដែលធ្វើឲ្យការរីកចម្រើនសេដ្ឋកិច្ចមានការជាប់គាំងការប្រយុទ្ធប្រឆាំងនឹងការឆោបបោកតាមអ៊ីនធឺណិតគឺជាការប្រយុទ្ធប្រឆាំងដើម្បីបូរណភាពភាពរុងរឿងនិងអនាគតរបស់ប្រទេសកម្ពុជាដើម្បីកុំឲ្យរឿងនេះបន្តប្រឡូកប្រឡាក់កម្ពុជាបន្តទៀតយើងគួរតែមានវិធានការដ៏ម៉ត់ចត់និងទៀមទាការបដិញ្ញាចិត្តបន្ថែមទៀតពីអ្នកពាក់ព័ន្ធទាំងអស់នៅក្នុងប្រទេសមិនថាសមត្ថកិច្ចស្ថាប័នពាក់ព័ន្ធសូម្បីតែវិស័យឯកជនក៏គួរតែចូលរួមផងដែរ